តើហេតុអ្វីគេនៅតែមិនទាន់អាចផលិតបាននៅវ៉ាក់សាំងការពារវីរុស COVID 2019បាននៅខណៈពេលដែលវិទ្យាសាស្ត្រកំពុងតែរីកចម្រើនទាំងនេះគឺជាហេតុផលមួយនៃការសិក្សាស្រាវជ្រាវទាំងអស់នេះបើតាមអ្នកជំនាញមុនដំបូងគេត្រូវសិក្សាស្រាវជ្រាវប្រមូលទិន្នន័យវិភាគផ្ទៀងផ្ទាត់ដោយផ្អែកលើមេរោគស្រដៀងគ្នាដែលធ្លាប់កើតឡើងពីមុនមកដូចជាការសិក្សាទៅលើជំងឺ MERS CoV ដែលធ្លាប់ផ្ទុះឡើងដំបូងនៅអារ៉ាប៊ីសាអូឌីតកាលពីឆ្នាំ2012និងសិក្សាទៅលើមេរោគផ្ដាសាយជាច្រើនប្រភេទផ្សេងទៀតដើម្បីធ្វើការងារនេះបានគេត្រូវការបច្ចេកវិទ្យានិងការធ្វើតេស្តសាកល្បងជាច្រើនដងពោលគឺត្រូវការពេលវេលាយ៉ាងហោចណាស់3ខែដើម្បីធ្វើតេស្តសាកល្បងសម្រាប់ជំហានទី1បន្ទាប់មកទៀតគេត្រូវការពេលប្រមាណជា3ខែបន្ថែមទៀតដើម្បីប្រមូលទិន្នន័យបន្ថែមឲ្យកាន់តែច្បាស់មុននឹងចាប់ផ្ដើមជំហានដំណាក់កាលទី2ហើយដំណាក់កាលទី3គេនឹងសាកល្បងពិសោធន៍វ៉ាក់សាំងទៅលើមនុស្សអ្នកឆ្លងជំហាននីមួយៗត្រូវមាននីតិវិធីច្រើននិងស្មុគស្មាញហើយរឿងខ្លះចាំបាច់ត្រូវមានការអនុញ្ញាតពីរដ្ឋអំណាចទៀតផងទើបអាចធ្វើការងារនេះបានហេតុនេះហើយទើបកិច្ចការផលិតវ៉ាក់សាំងនេះស៊ីពេលយូរជាងធម្មតានេះបើតាមការអះអាងរបស់អ្នកស្រាវជ្រាវអាមេរិកលោកអាន់តូនីហ្វ័រស៊ីនាយកវិទ្យាស្ថានសិក្សាជំងឺឆ្លងនៅសហរដ្ឋអាមេរិកចំណែកវិទ្យាស្ថានប៉ាស្ទ័ររបស់បារាំងវិញបានសហការជាមួយអ្នកស្រាវជ្រាវអូទ្រីសសិក្សាវិភាគពីការផ្សាំខ្លួនរបស់មេរោគកូវីដ COVID-2019ដោយបានចាប់ផ្ដើមសិក្សាសាកល្បងជាដំបូងដោយធ្វើការពិសោធន៍ជាមួយនឹងវ៉ាក់សាំងដែលចាក់បង្ការជំងឺកញ្ជ្រឹលប្រធានក្រុមស្រាវជ្រាវវ៉ាក់សាំងនៅវិទ្យាស្ថានប៉ាស្ទ័រលោក Frederick Tongue បានបញ្ជាក់ថាគេធ្លាប់បានប្រើវិធីបែបនេះសម្រាប់ជារបៀបពិសោធន៍ទៅលើមេរោគ Ebola, MERS-CoV, Lassa និងជំងឺជីកុងកូញ៉ាជាដើមបើផ្លូវនេះធ្វើទៅបានគេត្រូវការពេលវេលាប្រហែលជា3សប្តាហ៍ទៀតសម្រាប់ផលិតវ៉ាក់សាំងសាកល្បងមុននឹងយកទៅចាក់សាកល្បងមើលលើសត្វកណ្ដុរបើលទ្ធផលស្រាវជ្រាវមើលទៅឃើញថាមានផ្លូវវិជ្ជមាននោះគេត្រូវការពេលវេលាយ៉ាងហោចណាស់24ខែដើម្បីផលិតវ៉ាក់សាំងថ្មីដែលមានប្រសិទ្ធភាពនិងគោរពតាមបទដ្ឋានស្តង់ដារអ្នកវិទ្យាសាស្ត្របារាំងរូបនេះបានយល់ឃើញថាពេលវេលាសម្រាប់ដំណើរការរកឬយូរខ្លាំងណាស់ដែរអ្នកវិទ្យាសាស្ត្របារាំងបានសរសើរចិនថាអ្នកវិទ្យាសាស្ត្រចិនអាចរករកវ៉ាក់សាំងឆាប់ជាងនេះផងក៏មិនដឹងពីព្រោះថាចិនអាចមានប្រភពទិន្នន័យច្រើនមានលុយច្រើនហើយបច្ចេកវិទ្យាក៏ជឿនលឿនមិនធម្មតាដែរ